ក្រអូមែនពិតប៉ុន្តែខ្ញុំមានចិត្តអានឹងស្រឡាញ់ខ្លួនអូមែនអ៊ំគួរតែរៀបការឲ្យខ្ញុំទៅណាយាយណៃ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 មើលខ្លួនឯងផងអញ្ចឹងតោបានអ្នកណាចូលស្រីតណ្ដឹងក៏ព្រមមិនព្រមអ្ហ៎ឯនេះមិនព្រមអ្នកមានក៏ព្រមនេះនោះក៏ព្រមស្អាតក៏ព្រមអ្ហ៎អូនអីបណ្ណាក៏មកស្លាញ់មកលុងកំណត់ជាមួយអាងទឹកភ្នែកក្លឹបនឹងអាភ្នែកលុបនឹងមើលស្បែកជើងអាមើលស្បែកជើងឯងមើលចាស់ហើយក៏ឯងមើលស្បែកជើងមើលមើលមើលឯងខ្ញុំស្លាញ់មិនគិតរឿងស្បែកជើងទេតែចិត្តគាត់ល្អគាត់ក្រទេទ្រព្យសម្បត្តិទេតែគាត់ស្អាតស្អីយកចិត្តមកស៊ីហើយអីមនុស្សសពថ្ងៃគេរស់ដើម្បីប្រាក់ដើម្បីលុយកាក់ដើម្បីទ្រព្យសម្បត្តិបើស៊ីចិត្តកើតកូនឯងស៊ីចិត្តទៅចាំពុកឯងចេះយកប្រពន្ធធ្វើអីហឺហើយមកខៃណៃកុំបីអីកុំបីប្រពន្ធញ៉ៃអីប្រពន្ធឯណាប្រពន្ធឯណាប្រពន្ធអីកុំបីប្រពន្ធខ្ញុំអីប្រពន្ធខ្ញុំឯណាហេអ៊ំចឹងអ៊ំចាច់ខាតដាច់ខាត no problemអានឹងថាម៉េចអញចុះអញដឹងអញចេះថាភ្លើងអូយណាអូអូអូយវាហ៊ានវែងញែកអញខ្ញុំសុំទោសទៅចុះអ៊ំស្អីសុំទោសស្អីអ៊ំស្អីម៉េចកំហុសទាំងម៉ានម៉ាននេះខ្ញុំមិនអាចប្រកែកប្រកែកអ៊ំបានទេយីយីវាហ៊ានប្រកែកកាត់ខ្ញុំសុំលាអ៊ំសិនហើយណោះថយចេញមកថ្ងៃខ្លួនឯងជាអ្នកក្រយើងមិនបានជប់គ្នាទេទេអូនឃើញទេស្នេហាយើងត្រូវបាច់ផំព្រាបបាត់បើប៉ោងបងលីអូនសិនហើយទេចាស់ទៅឲ្យឆាប់រត់តែល្អមកវិជុំមកវិជុំមកហើយកាត់មកកាត់មកទៅម៉ែវាឯងយំទៅមកវាទៅខ្លោងទ្វារ CTN នេះចឹងនេះឯងរូបរាងស្អាតប៉ុណ្ណឹងមិនខ្វះទេប្តីកូនតែខ្ញុំមិនយកទេក្រៃពីមនុស្សយ៉ាងមួយម៉ែមួយម៉ែចិត្តមិនមានផ្អាស់ច្រឡំមួយម៉ែចិត្តមួយម៉ែឯងមួយម៉ែចិត្តហ៎ម៉ែឯងម៉ែពីទឹកឯងចាស្អប់កូនឥឡូវតាចាញ់ចាប់ពីត្រឹមថ្ងៃនេះទៅដាច់ខាត់មិនឲ្យជួបអាក្រុយដាច់ខាត់ហ្នឹងហើយរឿងវាក្រគឺមិនត្រូវការតតតែសោះតាចូលក្នុងផ្ទះមកមួយចោះអេយតបបាក់ចិត្តទៅគ្មានចង់ងាប់តិចហ៎គេកូនគេអ្នកមានឯងថាវាមិនព្រមស្រឡាញ់ដែរប៉ុនខាងស្រីយកបាក់មកខ្លាំងហ្មងណាតែខ្ញុំមិនមែននេះទេខ្ញុំគិតចឹងដែរគេថាយើងក្រយើងក៏មើលសម្លឹងឃើញគេលោកខែវាឈោងចាប់វាមិនដល់ទេឈោងត្រឹមចែកនំចំណីក្បែរក្បែរហ្នឹងឯងទៅស្អីអីនោះមែនដែរអូមែនទេដូចហ្នឹងអឡូអឡូបាទមិញសួរមិញសួរមកខាងណាទេមកបាទអឡូខ្ញុំនៅអាមេ
រិចគេមកអូសុំទោសខ្ញុំស្ដាប់អត់បានមកនិយាយថាម៉េចបងខ្ញុំនេះខ្ញុំនៅនេះទោះសិនលោកអ្នកកំពុងតែហាយកំពុងតែថាត់ក្រៅតំបន់តែគ្មានសេវាស្រោស្រោវាន់ទេលេងលេងពីក្រៅហ្មងអូនចូលមកទៀតដាច់អាយុអាឡូបងឃើញកំពុកទេព្យាយាមហេតុអ្វីក៏រញ៉េរញ៉ៃមកលេម៉ាក់ណាគេញ៉ៃញ៉ៃលោកបងលោកឯងគឺជាឈ្មោះកុយនោះមិនចេះម៉ាក់ខ្ញុំឯងកុយបានមកមកមកទៅខាងណាហ្នឹងមកបើខ្ញុំមិនអាចប្របល់ទេគាត់ទៅថាខ្ញុំជាមនុស្សមួយដ៏អកបាំងបានលោកមួយអកបាំងនឹងអកបាំងមានចៅអឺមិនមានចៅទេខ្ញុំគឺជាពិភពសិទ្ធអូបាទវាសួរបាទវាសួរខ្ញុំវាសួរបាទបាទវាសួរហើយអញ្ចឹងអឺមកនៅណាដែរបងនៅអញ្ចឹងមកនៅស្រុកក្រៅយ៉ាងហ្មងហ៎មកខ្ញុំនៅព្រឹកទីក្រៅប៉ុន្តែខ្ញុំនៅជិតទៅខ្មិចឆាប់ឆាប់នេះហើយអូអរគុណច្រើនបងហូចបងមានកាយណាស់ហ្មងខ្ញុំខ្ញុំមិនអាចប្រាប់បានទេអញ្ចឹងអរគុណច្រើនមិនមិនប្រាប់បាននេះទេមកស្អីមកទូសពចោលហ៎បើខ្ញុំកំពុងទៅរស់សាច់ឈាមខ្ញុំនៅព្រឹកទីខ្មិចអូរស់សាច់ឈាមហ៎ចុំនៅហូតដល់អាមេរិកយកសាច់ឈាមនៅខ្នេះអូខ្ញុំបិទទូរស័ព្ទហើយអ្នកឯងរញ៉ៃរញ៉ៃណាមកអរគុណសង្គ្រាមហាឡូបានលុយឥឡូវចប់មកអូយេសអាឡូអាឡូអាឡូបាទអីអាឡូអាឡូអាឡូចប់ចាំមិញអូទូរស័ព្ទនៅស្រុកខ្មែរលោកថាមានបញ្ហាសាយប័រសាយផងអឺ